អាយ៉ាអេលីសាននឹងបើកសង្ឃឹមអាចនឹងជួបគ្នានៅក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរស្វាគមន៍ប្រិមិត្តមកកាន់ឆានែលវាសនាគុនខ្មែរថ្ងៃនេះដែរឆានែលយើងខ្ញុំសូមនាំប្រិមិត្តមកតាមដានស្ដាប់នៅរឿងរ៉ាវថ្មីៗជាបន្តទៀត គឺពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុនខ្មែរដូច្នេះដើម្បីកុំឲ្យខាតពេលយូរក៏សូមតាមដាននិងស្ដាប់ដោយតទៅហើយមុននឹងតាមដានស្ដាប់ប្រសិនជាមានការពេញចិត្តបាទកុំភ្លេចចុច Subscribe និងចុច Follow Page បាទវាសនាគុនខ្មែរម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀត បាទចំពោះអត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងចំនួន2សាច់រឿងសាច់រឿងទី1គឺពាក់ព័ន្ធជាមួយនឹងកីឡាករអេលីតសានហើយសាច់រឿងទី2គឺពាក់ព័ន្ធជាមួយនឹងកីឡាករបឺតសង្ឃឹមបាទប្រិមិត្តអ្នកស្នេហាវិស័យកីឡាប្រដាល់គុនខ្មែរបាទប្រហែលជាបានស្គាល់បាទកីឡាករបឺតសង្ឃឹមក៏ដូចជាកីឡាករអេលីតសានហើយបាទហើយការប្រកួតចុងក្រោយរបស់ពួកគាត់ គឺអេលីតសានបាទគាត់បាទគឺយកឈ្នះដោយផ្ដួលកីឡាករធុនផានិតបាទការពារខ្សែក្រវ៉ាត់គុនខ្មែរអូស្តាបានសម្រេចហើយកីឡាករបឺតសង្ឃឹមបានយកឈ្នះពិន្ទុកីឡាករកងថៃឡែនបាទកីឡាករភេទថៃឡែនបាទអញ្ចឹងពួកគាត់ទាំងពីរនេះ បច្ចុប្បន្នឃើញថាបើតាមប្រភពបាទអឹមស៊ីវថាដែលយើងស្គាល់ថាជាពិធីករក៏ដូចជា អ្នកចាប់គូគូកងបាទនៅស្ថានីយ៍ទូរទស្សន៍ថោនបាទលោកបានបង្ហើបថាអេលីតសាននិងកីឡាករបឺតសង្ឃឹមបាទគឺបានដាក់ពាក្យរួចរាល់ហើយបាទជាបេក្ខភាពបាទសម្រាប់បឺតអេលីតសានជាបេក្ខភាពទី1បាទក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរហើយបឺតសង្ឃឹមក៏ជាបេក្ខភាពទី2ក្នុងការដាក់ពាក្យប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរផងដែរ ពួកគេលេងក្នុងប្រភេទគីឡូ60គីឡូក្រាមបងប្អូនអញ្ចឹងទេក្នុងប្រភេទគីឡូ60គីឡូក្រាមយើងឃើញថាកាលពីរដូវកាលទី1ដូចជាក្នុងប្រភេទគីឡូ63ឬក៏ 65ឯងបើតាមចាំដូចជា 65បងប្អូនបាទហើយកីឡាករផលសុភ័ណ្ឌគឺជាអ្នកដណ្ដើមបានខ្សែក្រវ៉ាត់ បាទ IPCC គុនខ្មែរដែលមានទឹកប្រាក់បាទរហូតដល់ 4.8 លានរៀលបាទ 48 លានរៀលបាទអធិស្ស្រ័យមិនមែន 4 លានទេ 4 លានគ្រាន់តែ 1000 ដុល្លារទេអានោះដូចជា 12,000 ដុល្លារបាទអញ្ចឹងខ្សែក្រវ៉ាត់នោះមានតម្លៃ ថ្លៃបាទបងប្អូនហើយឥឡូវនេះមានបេក្ខភាព 2នាក់ហើយតើនឹងមានកីឡាករកម្ពុជាក្នុងប្រភេទគីឡូ 60 គីឡូក្រាមរូបណាទៀតបាទបើសិនជាដាក់ដូចជាបឺតសង្ឃឹមបាទលីតសានមានធុនផនិតបាទមានកីឡាករពេជ្រសម្បត្តិ បាទមានកីឡាករផ្សេងៗជាច្រើនទៀតក្នុងប្រភេទគីឡូ 60 គីឡូក្រាមនេះគឺពិតជាល្អមែនតើបងប្អូនគឺពិតជាល្អមែនតើហើយស្ដាយដែរបាទមានបើសិនជាមានឃីមបូរ៉ាបើសិនជាមានឈុតសេរីវ៉ាន់ថងទៀតគឺរឹតតែអែមប៉ុន្តែពួកគាត់ដូចជានៅជាប់ភារកិច្ចប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់បាទនៅឯស្ថានីយ៍ទូរទស្សន៍ប៉ូលីប្រាំដូច្នេះហើយ យើងក៏មិនទាន់ដឹងថាតើកម្មវិធីនេះអាចជន់គ្នាជាមួយនឹងស្ថានីយ៍ទូរទស្សន៍ប៉ូលីប្រាំឬក៏អត់ទេសម្រាប់ IPCC គុនខ្មែរនេះបាទអញ្ចឹងយ៉ាងណាមិញយើងចាំអត់ទាំងអស់គ្នាជាបន្តបន្តទៀតថាតើបេក្ខភាពបន្តទៀតក្នុងប្រភេទគីឡូ 60 តើលោកអឹមស៊ីវថាបាទគាត់ដាក់អ្នកណាខ្លះទៀតយើងចាំបន្តតាមដានទាំងអស់គ្នាហើយរវាងបឺតសង្ឃឹមនិងអេលីសានប្រសិនបើជួបគ្នាមែនបងប្អូនគិតថាល្អមើលដែរឬទេបាទមួយបុកមួយវាយក្បាច់បាទបឺតសង្ឃឹមវាយក្បាច់សុតបាទហើយសម្រាប់កីឡាករអេលីសានកីឡាករវាយប្រភេទវាយបុកបាទអញ្ចឹងបុកហើយនឹងក្បាច់បើសិនជាបុកផ្ដាច់បានគឺស្លាប់ តែបើសិនជាចូលគេអត់ចោះទេគឺអាចពិបាកតឹងហើយបាទពិបាកវាយយកបន្ទុកឲ្យព្រោះគេវាយក្បាច់គេចេះតិចនិចច្រើនបាទយ៉ាងណាមិញយើងក៏មិនទាន់ដឹងថាពួកគាត់អាចនឹងជួបគ្នាឬក៏អត់ដែរបាទព្រោះអាចពេលគ្រប់ចំនួនកីឡាករគេនឹងចែកពូល
A pool B hay lẽ khăn thì cả bậc cuốt bài nào bài nào dừng chăm ốt từng học này thả cả bậc cuốt nu từ lại luôn nơi đã đái rư co dạng mạch dạng má ba từ âm sai cả vật tập prạ đầm lại tập prạ sai cả vật năng đã đái rư co dạng ná dừng chăm ốt từng học này bóng ổn ba à lâu ní mình toàn cho ba ca một rồi phía rồi thế ba miền tại ca chăm ốt chúng video này các xong mình chấp tập anh hay các xong mình chia sẻ rồi cùng học hỏi chứ không, và nếu bên này xin bạn xong học cũng xong chìm được liền.